ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាសខណៈនេះផងដែរអ្នកខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាអញនោះលោកករណាពេជ្រថាឲ្យលោកហេងឡុងតិចរស់មិនសមហេតុផលស្រាប់តែអ្នកនាងចន់ច័ន្ទលក្ខណៈដាក់ចំចំវិញថាចាសចាសប្រិយមិត្តពុកម៉ែបងប្អូនជាច្រើនប្រហែលជាបានជ្រាបដឹងហើយថារឿងរ៉ាវជំពាក់ចំពិនដែលមហាជនយល់ថាបានបញ្ចប់ បន្ទាប់ពីសារចុងក្រោយរបស់លោកហេងឡុងបានបង្ហោះនៅយប់ឈានចូលថ្ងៃទី23ខែសីហានេះជាមួយសេចក្តីអធិប្បាយថាលោកបានចូលខ្លួនទៅសម្របសម្រួលឲ្យភាគីខាងខេមនិងខាងផលិតកម្មថនយល់ព្រមទទួលដំណោះស្រាយឈ្នះឈ្នះរួមគ្នាដោយភាគីទាំងសងខាងក៏បានទទួលដោយការអត់ឱនអធិស្ស្រ័យឲ្យគ្នានឹងនៅតែរាប់អានគ្នាបន្តទៀត ជាស្ដែងក្នុងទំនាស់ដកដៅកកុកមួយនេះគេឃើញមានអ្នកសិល្បៈជាច្រើនបានលោកដៃតាមរយៈការបង្ហោះសារជាបន្តបន្ទាប់ដែលក្នុងនោះក៏មានតារាចម្រៀងករណាពេជ្រផងដែរជាស្ដែងនៅយប់ថ្ងៃទី26ខែសីហាម្សិលមិញករណាពេជ្របានបង្ហោះសារថ្មីថ្មីហោហែលើគណនីវេសប៊ុកផ្លូវការរបស់លោកនិងបានឆ្លងឆ្លើយខមមិនទៅមកជាមួយមិត្តភក្តិ ដែលឡាយរឿងដែលភ្ញាក់ផ្អើលនឹងធ្វើឲ្យមហាជនយល់ថារឿងនេះនៅមិនទាន់ចប់បរិបូរណ៍នោះគឺនៅមុននេះអ្នកនាងចាន់ច័ន្ទលក្ខណាបានបង្ហោះសារថ្មីមួយដែលបង្ហាញពីការខមមិនរបស់ករណាពេជ្រថាបងហេងឡុងកេងទៅតិចរស់មិនសមហេតុផលត្រឹមសារមួយឃ្លានេះធ្វើឲ្យអ្នកនាងចាន់ច័ន្ទលក្ខណាចោទសួរទៅកាន់ករណាពេជ្រវិញថា ហេតុអ្វីរស់មិនសមហេតុផលយ៉ាងម៉េចពេចយ៉ាងណាមិញក្រោយការបង្ហោះរបស់ប្រធានសមាគមសិល្បកររូបនេះក៏មានអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook បញ្ចេញយោបល់រៀងៗខ្លួនដែលធ្វើឲ្យរឿងមួយនេះកាន់តែបន្តក្តៅគគុកចាចាហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូននេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាន និងគាំទ្រនៅឆានែលរបស់អ្នកខ្ញុំជារៀងរហូតមកចាសហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា